ឡានមួយវាមិនស្បើជីវិតគេមួយទេបាទបាទបាទអរគុណលោកគ្រូបាទបាទបាទអត់ទៅងាប់ទេបាទហើយកម្លាំងមិនតែលោកគ្រូអត់មានការបាត់បង់ជីវិតទេលោកគ្រូថាដាយតិចទៀតខ្ញុំពុកចិត្តតិចឡានយើងអាចទិញបានប៉ុន្តែបាត់បង់ជីវិតគេមិនអាចជប់នោះបានទេបាទបាទបាទលោកគ្រូបាទកាត់អូបាទចាំទឹកឯកជននេះបាទបាទអត់ឲ្យគួរឲ្យយើងនេះគាត់ទៀតដូចទៀតទេមួយបាទបាទបាទអរគុណច្រើនគ្រូបងមានដូចជាយើងធ្វើទៅនេះអានេះវាជារឿងពិតហើយសមត្ថភាពរបស់វែងបែរដល់ថាគេគឺគណៈគីមើលអាផ្លូវនេះនេះគឺឯងធាត់ទៅណោះបាទបាទបាទណាប្រិមត្តជនបាទដោយសារមានរថយន្ត3យ៉ាងមកគ្រឿងណាគាត់បត់បាទឆ្វេងបាទបត់ឆ្វេងមកក៏បាក់អឺជាមួយនឹងរថយន្តលោកពូនេះក៏គាត់កិច្ចបាទដើម្បីកុំឲ្យមានការបុកបាទបុកក្លាប់ឡាន3យ៉ាងមកគ្រឿងណាបាទកុំឲ្យមានការគ្រោះថ្នាក់ឬស្លាប់ដូចលោកពូបាទជាម្ចាស់ឡានអញ្ចឹងគឺគាត់បានបញ្ជាក់តែម្ដងប៉ុន្តែលោកពូគឺគាត់រងរបួសបាទដៃបាទតិចតួដៃម្រាមដៃបាទបាទប្រិមត្តហើយបាទអូរយ៉ាងធំដែរខ្ញុំក្រែងលោកថាពូមិនមែនអ្នកបើកបោឲ្យមើលទាំងអស់ប៉ុន្តែអីប៉ុណ្្នឹងបាទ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 ពូធ្លាប់ក្លាប់ឡាដើម្បីទឹកអាស៊ីលនៅបៃលិនដឹកបាទបាទបាទណាឥឡូវយើងឃើញថាលោកពូគឺដាច់បាទម្រាមដៃក៏ដៃអីតិចតួចទេបាទប្រិមត្តយើងហើយដោយសារគាត់បរិហាមកវាមានឈាមអញ្ចឹងឲ្យយើងលើកចេញឲ្យផុតពីកន្លែងកើតហេតុតែម្ដងបាទប្រិមត្តហើយសូមមកបញ្ជាក់នៃស្លាកលេខបាទរថយន្តរបស់លោកពូគឺអាចទៅក្នុងពេញកំពតបាទស្លាកលេខកំពត PA391 41បាទ01បាទ01នេះយើងឃើញហើយដោយសារលោកពូជាម្ចាស់រថយន្តហើយម៉ាកលុច CRX បាទ303អញ្ចឹងលោកពូណាបាទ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 303 400 RX 400 RX 400ហ៎បាទបាទ RX 400បាទប្រិមត្តហើយហើយសំណាងមែនតើគឺមិនមានការបាត់បង់អាយុជីវិតលោកពូណាហើយគាត់ធ្វើដំណើរតាមម្នាក់ឯងទេបាទប្រិមត្តណាបាទគាត់ធ្វើដំណើរតាមម្នាក់ឯងទេដោយសារមូលហេតុនោះគឺគាត់ធ្វើដំណើរបាទពីកាតទៅលិចបាទមកដល់ចំណុចបាទផ្លូវដែលអត់មានសួនច្បារពូចែកត្រង់ផ្លូវគឺមានរថយន្តឈ្នួលមួយគ្រឿងបាទជាប្រភេទរថយន្ត3យ៉ាងណាបាទដឹកភ្ញៀវពេញតែរថយន្តដោយសារគាត់ឃើញមូលហេតុខ្លាចបុកទៅក្លាប់អាចមានបាត់បង់អាយុជីវិតនិងអាចរងរបួសជាច្រើនអ្នកណាបាទគាត់សុកចិត្តកិច្ចមកធ្លាក់ចូលក្នុងបលាយទឹកនេះតែម្ដងមកប្រិមត្តហើយបាទយើងឃើញហើយនេះរថយន្តរបស់គាត់គឺក្លាប់ឆ្ងាជើងតែម្ដងបាទប្រភេទម៉ាកលុចស៊ីបាទRX 400តែម្ដងហើយករណីនេះគឺកើតឡើងនៅក្នុងនេះកម្ដងក្រោមភូមិកំពែងពោភូមិកំពែងពោអូបាទបាទដែលស្ថិតនៅក្នុងសង្កាត់បាទកោរការបាទខណ្ឌព្រែកស្នៅរាជធានីភ្នំពេញបាទហើយយើងឃើញហើយបង្កមានការប្រាកដាលបាទហើយយើងឃើញថាកម្លាំងសមត្ថកិច្ចបាទនៃជំនាញបាទចរាចរណ៍និងកម្លាំងសមត្ថកិច្ចមូលដ្ឋានបាទលោកបានចុះមកដល់ចំណុចនឹងទីតាំងដែលកើតហេតុហើយបាទប្រិមត្តយើងបាទហើយនេះជាផ្លូវបាទមានឆ្នះឆ្នះតែម្ដងបាទដែលស្ថិតនៅក្នុងMuy nâng mặt bay.
បាទ1នាទីត្រូវនៅថ្ងៃទី9បាទខែមិថុនាខែមិនិលបាទឆ្នាំ2022បាទប្រិមត្តហើយហើយសំណាងមែនតើនៅបើសិនជារថយន្តរបស់លោកពូណាបើគាត់រួមដំណើរមានគ្នា4ទៅ5នាក់អាចនឹងបាទរងរបួសហើយអាចនឹងបាត់បង់អាយុជីវិតប៉ុន្តែសំណាងមែនតើបាទ1000សំណាងណាបាទលោកពូជាម្ចាស់រថយន្តបាទមួយគ្រឿងនេះគឺគាត់រត់រួចកិច្ចផុតពីអាយុជីវិតណារបួសតែរាមដាយបន្តិចក៏ដាយបន្តិចទេបាទប្រិមត្តហើយហើយมันមានការឆ្លក់ទឹកទេបាទហើយលឺគាត់ប្រាប់យើងថាគាត់ជាបាទអ្នកយកព័ត៌មានមួយរូបដែរបាទប្រិមត្តបាទហើយយើងឃើញហើយនេះទស្សនវិជ្ជារួមគឺរថយន្តរបស់លោកពូគឺធ្លាក់ក្នុងបលាយតែម្ដងបាទហើយគឺគាត់សុខចិត្តបាទកិច្ចពីរថយន្តមួយគ្រឿងណាបាទដើម្បីឲ្យធ្លាក់ចូលក្នុងបលាយតែម្ដងហើយសំណាងមែនតើចំពោះបាទលោកពូនេះតែម្ដងបាទប្រិមត្តហើយបាទដោយសារគាត់ឃើញមានរថយន្តបាទសំចុងដែលដឹកភ្ញៀវពេញតែរថយន្តណាបាទក៏គាត់បានបើកបាទកិច្ចមកខាងស្ដាំដៃដើម្បីបាទឲ្យរួចផុតពីអាយុជីវិតចំពោះឡានសំចុងមួយគ្រឿងដែលកំពុងតែបើកបនៅលើផ្លូវវិមានឆ្នះឆ្នះហើយគាត់ត្រូវបត់ឆ្វេងបាទប្រិមត្តណាបាទយើងឃើញហើយនេះគឺរថយន្តរបស់គាត់គឺក្លាប់ខាតជើងតែម្ដងសូមមកជួយแชร์និងចែករំលែកបាទអ្នកមួយអ្នកមួយផងបាទប្រិមត្តហើយបាទហើយរថយន្តរបស់គាត់គឺក្លាប់ងាជើងគឺក៉ប៉ិតបាទដំបូលខាងក្រោមតែម្ដងបាទប្រិមត្តបាទយើងឃើញហើយសំណាង1000សំណាងគឺមិនមានការបាត់បង់អាយុជីវិតបាទហើយដោយសារលោកពូគាត់បានបច្ចាក់ក្រុមការងារយើងចឹងបាទអានេះគាត់យ៉ាងវត្តបាទទិសដៅសូមអធិស្ឋានយើងប្របាទនឹងមើលលេខកាលឥឡូវយើងបានសួរបាទបងប្អូនជាប្រុសគឺនៅគាត់ធ្វើដំណើរបាទពីអានេះគាត់ធ្វើដំណើរនេះពីត្បូងតែម្ដងពីត្បូងទៅជើងពូណាពីជើងទៅត្បូងណាបាទគាត់ធ្វើដំណើរបាទទិសដៅពីជើងទៅត្បូងបាទគាត់ហ្នឹងមានអីសូមមកជួយស្ដាប់ការចែកចំណែកបាទព័ត៌មានរបស់ខ្ញុំចាញ់បាទឥឡូវយើងឃើញថាបាទសំណាង1000សំណាងហើយបាទប្រិមត្តហើយបាទនៅណាដែរបងបាទគឺនៅតាមបណ្ដោយផ្លូវបាទវិមានស្ញះស្ញះដែលស្ថិតនៅក្នុងសង្កាត់បាទសង្កាត់បាទកោកកាខណ្ឌផេកភ្នៅបាទប្រិមត្តយើងខណ្ឌផេកភ្នៅរាជធានីភ្នំពេញដោយសាររថយន្តរបស់គាត់គឺវ៉ាក់អឺជាមួយនឹងរថយន្តបាទបាទបាទនៅណាដែរបងបាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺមានទេមនុស្សមកងាប់បាក់អានេះបើមានគ្នា4 5នាក់ទៀតដឹងយ៉ាងម៉េចអរិយជាមានអាជីវកម្មមកនេះបាទបាទបាទឯកការរបស់ license សុទ្ធតែអញ្ញាប៉ុណ្ណោះបាទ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 ប្រិមត្តយើងឃើញហើយនេះទស្សនវិជ្ជារួមនៅចំណុចទីតាំងកន្លែងកើតហេតុនេះគឺតាមបណ្ដោយផ្លូវវិមានស្នេះស្នេះបាទដែលស្ថិតនៅក្នុងសង្កាត់បាទកោប្រការបាទខណ្ឌប្រៃស្នៅរាជធានីភ្នំពេញបាទប្រិមត្តយើងដោយសាររថយន្តរបស់លោកពូមួយគ្រឿងនេះដោយសារគាត់កិច្ចពីរថយន្តបាទដឹកភ្ញៀវណាសំយ៉ងមួយគ្រឿងពេញដោយមនុស្សបាទជិះនៅលើរថយន្តហ្នឹងដោយសារគាត់ខ្លាចបាទមានបញ្ហាបុកទៅក្លាប់ឬអាចបង្កឲ្យមានអ្នកស្លាប់ជាច្រើនឬរបួសជាច្រើនអ្នកណាក៏គាត់កិច្ចបាទកិច្ចពីរថយន្តបាទមួយគ្រឿងម៉ាក់សាំចុងណាបាទដើម្បីឲ្យមានការគ្រោះថ្នាក់ដល់ខ្លួនគាត់តែម្ដងបាទប្រិមត្តហើយសំណាងមែនតើគឺមិនមានការ
បាត់បង់អាយុជីវិតទៅណាបាទហើយបង្កមានការភ្ញាក់ផ្អើលនោះតាំងពីម៉ោងបាទ5ជាងមកម្ល៉េះដោយសារក្រុមការងារយើងក៏មកបាទជាយាមមកដោយសារមានការអកស្ទះបាទផ្លូវដែរបាទប្រិមត្តហើយបាទចាំមើលយើងនឹងបញ្ជាក់នៅស្លាកលេខបាទចំពោះរថយន្តរបស់លោកពូណាបាទបាទនេះស្លាកលេខរថយន្តរបស់គាត់គឺស្លាកលេខបាទកំពត 2A បាទ01និង41បាទជាប្រភេទម៉ាក Luxy OX បាទ 400H បាទហើយយើងឃើញហើយបាទប្រភេទពណ៌សកលាប់ផ្ងាជើងគឺបំពាក់ស្លាកលេខបាទកំពត 2A01 និង41ប៉ុន្តែម្ចាស់រថយន្តគឺមិនមានការរងរបួសបាទធ្ងន់ធ្ងរទេបាទក៏មិនមានការបាត់បង់ជីវិតដែរដោយសារគាត់ពីដំបូងយើងបានសម្ភារគាត់រួចរាល់ហើយបាទប្រិមត្តបាទដោយសារគាត់គេចពីរថយន្តបាទអាម៉ាក់សាំយ៉ុងដឹកភ្ញៀវពេញលើរថយន្តតែម្ដងបាទបណ្ដាលឲ្យគាត់ឃើញក៏គាត់គេចបាទហើយគាត់និយាយថាលបឿនលឿនរថយន្តរបស់គាត់គឺលឿនបាទបើសិនជាបុកសាំយ៉ុងដែរគាត់ធ្វើដំណើរបាទពីត្បូងទៅជើងហើយគាត់ធ្វើដំណើរពីជើងទៅត្បូងណាហើយគាត់ក៏បត់ត្រឡប់ក្រោយបាទរថយន្តសាំយ៉ុងមួយគ្រឿងដែលដឹកភ្ញៀវពេញតែរថយន្តតែម្ដងបាទបណ្ដាលឲ្យគាត់គេចបាទបើសិនជាគាត់បុកពេញតំផងចំនៅផ្ទៃពាក់កណ្ដាលរថយន្តណានឹងអាចមានការបាត់បង់អាយុជីវិតបាទមួយឡានតែម្ដងបាទប្រិមត្តហើយចឹងជួយ share និងចែករំលែកបាទម្នាក់មួយផងបាទពីករណីបាទរថយន្តបាទសាំយ៉ុងបត់បាទត្រឡប់ក្រោយខ្វះការប្រុងប្រយ័ត្នបណ្ដាលឲ្យរថយន្តលពូបាទមួយគ្រឿងម៉ាក Luxy OX បាទ400បាទបានរេចង្កូតបាទមកខាងខាងស្ដាំដៃបណ្ដាលឲ្យធ្លាក់បាទក៏លាប់ផ្ងាជើងត្រមេតែម្ដងចំណែកឯលោកពូជាម្ចាស់រថយន្តគឺគាត់ស្មារតីរឹងណាបាទគឺមិនមានការស្លុតពីការកលាប់រថយន្តរបស់គាត់គឺគាត់សវេសវាបើកទ្វារបាទដើម្បីចេញពីក្នុងរថយន្តប៉ុន្តែគឺគាត់មានការរងរបួសបាទតែដៃបាទអមរៀមដៃខាងឆ្វេងនិងក៏ដៃខាងស្ដាំទេបាទប្រិមត្តយើងហើយលើថាប៉ះជាមួយនឹងកង3ទៀតបាទហើយជាអាចប៉ះមួយកង3បន្តិចទៀតបាទបាទនៅប្រិមត្តទស្សនជនយើងគឺស្លាកលេខបាទកំពតបាទ 2A41 និងអធិស្ស្រ័យ01និង41ហើយយើងឃើញហើយទស្សនភាពរួមនៅចំណុចទីតាំងឡាយការហេតុនេះគឺរថយន្ត Luxy បាទគឺនៅមិនទាន់មានរថយន្តស្ទូចមកស្ទូចទេដោយសារគាត់រងចាំរថយន្តស្ទូចដែរបាទម្ចាស់រថយន្តមិនដឹងឬកម្លាំងសមត្ថកិច្ចបាទនៅមូលដ្ឋានរបស់យើងលោកបានខលទៅរថយន្តដើម្បីមកស្ទូចហើយបាទហើយការដោះស្រាយយ៉ាងណាយើងមិនទាន់ដឹងដែរបាទជាមួយនឹងកម្លាំងសមត្ថកិច្ចហើយនឹងលពុះបាទអូកង3អូប៉ះកង3ពូដែរណាឡាក់អស់លីមកអីមើលហឹមហិចគាត់ក្លាប់ទៅណាកន្លែងណាវិញគាត់ក្លាប់ហ្នឹងតែជាហាផុកទឹកហ្នឹងមកហើយខ្ញុំស្ទូចត្រីនៅក្រៅទូឡានគាត់ហ្នឹងអូសំឡាងមែនតើគាត់មុនគេហ្នឹងបាទលោកចេញតែដៃមកវាយវាយហ្នឹងអញ្ចឹងបងអាចជួយគាត់ចាប់ទាញគាត់បានហ្នឹងអូប្រិមត្តនេះមានម្នាក់គាត់ថាមានម្នាក់ឯងអញ្ចឹងអត់អីបងម្នាក់ឯងអូបើសិនជាមានច្រើននេះអាចមានអាចស្លាប់បាទគេនឹងជួយគាត់ថាបើមានច្រើននេះជួយបាទត្រង់មកគាត់ថាតែម្នាក់ឯងអូបាទប្រិមត្តដាច់ទាំង3ជើងប្រឡាក់ទាំងហ្នឹងអីបងអើយក្នុងហេតុការគាត់អ្នកស្ទូចត្រីនៅឯកន្ទុយឡានរថយន្តគាត់
ចុយបាទប្រិមត្តបាទនៅណាដែរបងម្នាក់ឯងបងព្រោះមិនលើចូលរួមជាមួយគាត់ដែរម្នាក់ឯងអត់គាត់ថាម្នាក់ឯងហើយរស់ខ្ញុំជួយចេញបានតែគាត់មួយគាត់ថាម្នាក់ឯងដល់អញ្ចឹងក៏ជួយទាញទ្វារឡានទាញឲ្យគេទាញចេញបាទចេះបច្ចកគាត់ដល់ខាងឯងឬមួយក៏នេះប្លុកសោជាប់ទាំងអស់ហ្នឹងអូបាទគាត់លុញចេញតាមទ្វារនោះលុញដៃខ្វាយខ្វាយមកសំណាងមកតែនចេះគឺខ្ញុំទាញចេញមកលើសម្ងាត់មែនតើបងប្រុសបានទូចត្រីនៅក្បែរហ្នឹងណាបើសិនជាអត់មានបងប្រុសនៅទូចត្រីនៅក្បែរហ្នឹងប្រហែលជាគាត់អាចស្លាប់បាទរសាទូចទឹកបាទគាត់នៅស្មារតីរឹងណែនទេប៉ុន្តែគាត់ថាមកមកពេលនោះយើងទៅមុខទៀតអត់ដឹងថាម៉េចទេព្រោះអានេះគាត់យើងទៅព្រោះបន្ទាន់យើងគាត់កលេចទៀតយើងទៅជួយគាត់ទៅបាទជួយហើយសួរថាមនុស្សនៅក្នុងរថយន្តហ្នឹងប្រហែលអ្នកទៀតបាទប៉ុន្តែគាត់អូបាទប្រិមត្តហើយបាទសម្ងាត់មែនតើឲ្យបងប្រុសគាត់ស្ទូចត្រីនៅកន្លែងដែលរថយន្តកឡាប់ណាហើយសំណាមែនតើអត់លោតអត់ស្ទៀតត្រូវគាត់បើសិនជាស្ទៀតត្រូវអាចនឹងបាត់បង់អាយុជីវិតទៀតបាទប្រិមត្តបាទពីអ្នកប្តីប្រពន្ធហើយជាមួយកូនស្រីដ៏តូចរបស់គាត់បាទដែលជាស័ក្តិសិទ្ធិបាទអើឃើញហេតុការណ៍ជាក់ស្ដែងដែរណោះបាទប្រិមត្តហើយនៅតាមបណ្ដោយផ្លូវវាមានឈ្នះឈ្នះដែលស្ថិតនៅក្នុងសង្កាត់បាគរការបាទខណ្ឌប្រៃភ្នៅរាជធានីភ្នំពេញអរគុណច្រើនបងប្រុសណាបាទតែជាឃើញហើយរថយន្តរបស់លោកពូបាទហើយគាត់បានបញ្ជាក់យើងគាត់ថាគាត់ជាចាងវាងនៃអង្គភាពនោះអង្គភាពរបស់គាត់ TCT បាទហើយយើងឃើញហើយរងចាំតែរថយន្តស្ទូចទេបាទប្រិមត្តឥឡូវគឺរថយន្តរបស់គាត់គឺក្លាប់បាទផ្ងាជើងត្រូវមកតែម្ដងហើយឥឡូវយើងឃើញថាមន្ត្រីជំនាញនៃសង្កាត់កូកាបាទខណ្ឌព្រៃភ្នៅក៏លោកមានវត្តមានមកដល់ចំណុចនឹងទីតាំងកន្លែងកើតហេតុដែរហើយយ៉ាងណាមិញការដោះស្រាយយ៉ាងណាជាមួយលោកពូណាបាទនេះជាយើងមើលទៅដូចជារបស់ឯកជនមួយបាទសម្រាប់គាត់ត្រូវហៅរថយន្តមកស្ទូចអញ្ចឹងណាបាទហៅមកស្ទូចដើម្បីយកទៅជួសជុលបាទដល់ខ្លួនឯងតែម្ដងបាទប្រិមត្តយើងបាទលោកពូរថយន្តនេះលោកពូស្ទូចយកទៅជួសជុលឲ្យខ្លួនឯងណាលោកពូណាតែហ្នឹងធម្មតារឿងឯកជនរបស់ពូវាធម្មតាមិនទៅជួសច្រើនទេពូរឿងឯកជននេះអត់មានជាក់ព័ន្ធជាមួយសមត្ថកិច្ចទេបាទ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 គាត់បាត់យកទៅស្ទីអាហ្នឹងជួសជុលយកទៅបាយើខ្ចីគេឬក៏យើងនេះយើងទូយកទៅយកជួសជុលឲ្យគេវិញបាទបាទបាទតែរឿងឯកជនរបស់ពូពូយកទៅណាជាសិទ្ធិរបស់ពូបាទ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 អរគុណច្រើនពូអរគុណបាទរបស់ពូតែអីហ្នឹងបាទហ្នឹងបាទបាទបាទហ្នឹងហើយប្រិមត្តទូជនហើយយើងឃើញហើយថាលោកពូបានបញ្ជាក់ចឹងនេះជាសិទ្ធិបាទឯកជនរបស់គាត់បើសិនជាគាត់មានបុកបាទមនុស្សស្លាប់ឬមានការបុករថយន្តបន្តបន្ថែមទៀតអាហ្នឹងគឺមានការដំណោះស្រាយបាទរបួសស្នាមជាមួយនឹងបាទពជាប្រវត្តិឬពាក់ព័ន្ធផ្លូវច្បាប់អាហ្នឹងលោកពូនឹងទទួលខុសត្រូវបាទហើយឬមួយសមត្ថកិច្ចចុះមកដើម្បីអន្តរាគមជាមួយនឹងលោកពូប៉ុន្តែនេះជារថយន្តរបស់គាត់ផ្ទាល់គឺគាត់បើកបាក់កិច្ចពីរថយន្តមួយគ្រឿងទៀតបណ្ដាលឲ្យមានការរេចកោតបាទទៅខាងស្ដាមដៃធ្លាក់ចូលបន្លាយក្នុងទឹកណាបាទហើយបង្កមានការរងរបួសនិងបង្កមានការភ្ញាក់ផ្អើលតែម្ដងទៅតាមបណ្ដោយផ្លូវបាទវាមានឈ្នះឈ្នះនេះបាទប្រិមត្តហើយបាទសំណាងមែនតើលោកពូជាម្ចាស់រជនបាទមិនមានការ
្លាប់ឬបាត់បង់អាយុជីវិតទេបាទហើយដោយសារក្រុមការងារយើងនេះប្រឹងបាទដើម្បីផ្លូវស្ទះយ៉ាងណាក៏ដោយដើម្បីទៅយកព័ត៌មានដើម្បីផ្សព្វផ្សាយបាទចែកជូនពុកម៉ែបងប្អូនយើងបាទដើម្បីទស្សនារាល់ការចរាចរនៃកន្លែងច្រកចូលនេះក្នុងដីឡូមួយកន្លែងនេះណាបាទបុកហើយក៏ខ្ទាតបាទក្លាប់មកបាទការជើងនៅក្នុងទឹកប្រហែលទៀតបាទពិនិត្យបាទកោតសារបាទទៅដល់លោកពូជាចារ្យជនគាត់ចិត្តទីគាត់ចិត្តទីរបស់ជនមួយគ្រឿងទៀតដើម្បីសុខចិត្តឲ្យមានការអត់ទោសណាស់ទៅខ្លួនឯងបាទមិនមានបង្កឲ្យមានទៅបុករថយន្តផ្សេងទៀតកុំឲ្យមានការអរងរបួសឬស្លាប់ជាច្រើនអ្នកបាទដោយសាររថយន្តព្រុសអើជាសាររថយន្តមើលឃើញផងដោយសាររថយន្តសាមចុងបាទហើយរបស់គាត់គឺ OX បាទ400ហើយយើងឃើញហើយបាទស្ថានភាពរួមគឺនៅទីតាំងនឹងកន្លែងកើតហេតុតែម្ដងហើយចំណុចដែលគាត់ធ្វើដំណើរបាទពីជើងបាទមកបូងបាទហើយក៏មានរថយន្តបាទសាមចុងសាមចុងមួយគ្រឿងសាមសាយសាមចុងចេញពីច្រកនេះនេះបាទបាទចេញពីច្រកផ្លូវបេតុងតូចមួយនេះណាបាទបាទគាត់ចេញពីច្រកហ្នឹងមកក៏គាត់ឡើងមកវមកក៏វាក់អឺជាមួយនឹងរថយន្តបាទលុចស៊ីបាទបោះលពូណាក៏គាត់កិច្ចបាទយើងឃើញនេះកិច្ចបាទកិច្ចផុសស្ទុយមកបាទទៅបុកនោះដីនៅខាងមុខនោះបានរថយន្តធ្លាក់មកផ្ងាជើងតែម្ដងហើយសំណាងមែនតែនបងប្រុសម្នាក់ដែលគាត់អង្គុយស្ទូចនៅខាងក្រោយរថយន្តកាណោះណាបាទស្ទូចត្រីហើយសំណាងមែនតែនមិនមានការអាក់ទៀតរថយន្តទៅត្រូវលើគាត់ហើយនឹងប្រពន្ធគាត់កំពុងតែអង្គុយស្ទូចសោកសោកអើយប្រិយមិត្តអើយបើសិនជាបុកឬហោះទៅចំគាត់កំពុងតែស្ទូចត្រីមិនដឹងអីទៀតនឹងមិនដឹងថាយ៉ាងណាទេបាទប្រិយមិត្តអើយបាទចឹងជួយ share និងចែករំលែកបាទម្នាក់មួយផងបាទដែលសំណាងណាស់មិនអីបាទប្រិយមិត្តតែគាត់សំណាងណាស់ដែលមិនអីណាបាទហើយយើងឃើញហើយបាទកាត់រឿងគាត់បើកប្រហើនណាស់ធ្លាក់រករឿងខ្ញុំម្ដងចុយបាទប្រិយមិត្តហើយខ្ញុំអត់ដឹងដែរនេះរឿងបងប្អូនប្រិយមិត្តទូជនបាទដែលគាត់ប្រមិនមកថាចាស់រត់យន្តនឹងធ្លាប់រករឿងគាត់ម្ដងដែរថាបើកភ្លើងបើកអីខ្ញុំអត់ដឹងទេបាទប្រិយមិត្តយើងនៅណាដែរបងបាទគឺនៅតាមបណ្ដោយផ្លូវបាទវាមានឆ្នះឆ្នះដែលស្ថិតនៅក្នុងសង្កាត់បាទគោករការបាទខណ្ឌភេទភ្នៅរាជធានីភ្នំពេញយើងធ្វើដំណើរពីសាលាការ៉េមកប្រហែលជា500ម៉ែត្របាទឃើញហើយនៅខាងឆ្វេងដៃបាទបន្លាយនៅខាងឆ្វេងដៃនេះតែម្ដងបាទប្រិយមិត្តហើយយើងឃើញថាសំណាងមែនតើមានការបាត់បង់អាយុជីវិតហ្នឹងគាត់បើកហ្នឹងណាធ្លាប់មានរឿងមួយគាត់ម្ដងដែរតែសំណាងណាគាត់មិនអីបាទឥឡូវយើងឃើញហើយបាទប្រិយមិត្តទូជនយើងហើយចំណាយឯរថយន្តរបស់គាត់គឺរងចាំតែរថយន្តស្ទូចបាទដើម្បីបាទយកចុះមកស្ទូចដើម្បីយកទៅជួសជុលដល់ខ្លួនឯងហើយបាទប្រិយមិត្តដោយសារនេះជាការគាត់បានលើកឡើងចឹងគឺជាសិទ្ធិឯកជនមួយបើសិនជាគាត់អាចមានការបុកឬប៉ះពៀទៅលើរថយន្តឬបងប្អូនជាប្រវត្តិមានការរងរបួសគាត់នឹងឲ្យបាទសមត្ថកិច្ចបាទដោះស្រាយតាមផ្លូវច្បាប់ជាមួយគាត់ណាបាទឥឡូវនេះគឺគាត់គ្រោះថ្នាក់ទៅខ្លួនឯងបាទដោយសារគាត់កិច្ចពីរថយន្តមួយគ្រឿងទៀតបាទដើម្បីកុំឲ្យមានការបុកប្រឡាក់ហើយបាត់បង់អាយុជីវិតបាទមនុស្សជាច្រើននៅក្នុងរថយន្ត
សាមយងមួយគ្រឿនទៀតដែលគាត់បើកបោឆ្លងផ្លូវណាបាទឆ្លងផ្លូវមកក៏គាត់វ៉ាក់អឺបាទជាមួយនឹងរថយន្តសាមយងដោយពោពេញដោយមនុស្សជិះនៅក្នុងហ្នឹងណាគឺគាត់បានកិច្ចបាទនឹងកិច្ចឲ្យផុតពីរថយន្តបាទហើយក៏ហោះមកធ្លាក់ចូលក្នុងបលាយនេះតែម្ដងបាទបានបុកនោះដីខាងមុខនោះបើក៏បានកន្លាប់រថយន្តគាត់តែម្ដងបាទប្រិមត្តបាទហើយសំណាងមែនតើមានការបាត់បង់អាយុជីវិតបាទគាត់ណាបាទសំណាង1000សំណាងហើយបាទប្រិមត្តហើយតែយើងឃើញថាទស្សនវិជ្ជារួមបាទនៅទីតាំងកន្លែងកើតហេតុនេះនេះចំណុចដែលរថយន្តរបស់គាត់នេះហោះមកបុកនេះទៀតបាទដោយសារគាត់គេចពីរថយន្តមួយគ្រឿងទៀតបាទរថយន្ត3ចុងណាបាទបុកហើយក៏បាទធ្លាក់មកកន្លាប់ងាជើងបណ្ដាលឲ្យរថយន្តធ្លាក់ចូលទៅក្នុងទឹកហើយចំណែកឯម្ចាស់រថយន្តគឺมันមានការបាត់បង់អាយុជីវិតទេបាទហើយគាត់ធ្វើដំណើរតាមម្នាក់ឯងទេបាទយើងដូចលោកពូបងប្រុសម្នាក់ដែលគាត់ទូចត្រីនៅខាងក្រោយបាទរថយន្តរបស់គាត់ណាបាទគាត់ថាគាត់ភ័យគាត់ខ្លាចមែនតើគាត់ទៅវេសវាទៀងបាទប្រពន្ធកូនគាត់ឲ្យចាញ់រត់គេចពីកន្លែងហ្នឹងណាបាទប៉ុន្តែរថយន្តมันបានខ្ទាតទៅទៅលើបាទបងប្រុសពីអ្នកប្តីប្រពន្ធរួមទាំងកូនតូចដែលកំពុងតែអង្គុយទូចត្រីនៅចំណុចទីតាំងឡែកកើតហេតុហ្នឹងបាទចឹងជួយแชร์នឹងចែករំលែកបាទម្នាក់មួយផងបាទប្រិមត្តធានីយើងបាទជួយแชร์ផងណ៎អរគុណច្រើនណាសម្រាប់បងប្អូនប្រិមត្តបាទទូនិជនបាទធានីយើងបាទតែតែ